គម្ពីរដំណឹងល្អរៀបរៀងដោយលោកយ៉ូហានជនជាតិក្រិកចង់ជួបព្រះយេស៊ូវក្នុងចំណោមអស់អ្នកដែលឡើងទៅថ្វាយបង្គំព្រះជាម្ចាស់ក្នុងឱកាសបុណ្យចម្លងមានជនជាតិក្រិកខ្លះដែរគេចូលទៅជិតលោកភីលីបជាអ្នកភូមិបេតសៃដាក្នុងស្រុកកាលីលេហើយពោលថាលោកម្ចាស់យើងខ្ញុំចង់ជួបលោកយេស៊ូវលោកភីលីបទៅប្រាប់លោកអង់ដ្រេហើយលោកអង់ដ្រេនិងលោកភីលីបចូលទៅទូលព្រះយេស៊ូវព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាឥឡូវនេះដល់ពេលកំណត់ដែលបុត្រមនុស្សត្រូវសម្ដែងសិរីរុងរឿងហើយខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាក្របស្រូវធ្លាក់ដល់ដីហើយបើមិនងាប់ទេក្របនោះនៅតែមួយដដែលផ្ទុយទៅវិញបើក្របស្រូវនោះងាប់វានឹងបង្កើតផលបានច្រើនអ្នកណាស្រឡាញ់ជីវិតរបស់ខ្លួនអ្នកនោះនឹងបាត់បង់ជីវិតទៅរីឯអ្នកដែលមិនជំពាក់ចិត្តនឹងជីវិតរបស់ខ្លួនក្នុងពិភពលោកនេះទេនឹងរក្សាជីវិតខ្លួនឲ្យនៅឋិតថេរអស់កាលជានិច្ចបើអ្នកណាចង់បម្រើខ្ញុំអ្នកនោះត្រូវមកតាមខ្ញុំខ្ញុំនៅទីណាអ្នកបម្រើរបស់ខ្ញុំក៏នឹងនៅទីនោះដែរបើអ្នកណាបម្រើខ្ញុំព្រះបិតានឹងលើកកិត្តិយសអ្នកនោះឥឡូវនេះទូលបង្គំរន្ធត់ចិត្តណាស់មិនដឹងជានឹងទូលថាដូចម្ដេចឡើយឱព្រះបិតាអើយសូមសង្គ្រោះទូលបង្គំឲ្យរួចផុតពីទុក្ខលំបាកនៅពេលកំណត់នេះផងប៉ុន្តែទូលបង្គំមកដើម្បីរងទុក្ខលំបាកក្នុងពេលកំណត់នេះហើយព្រះបិតាអើយសម្ដែងសិរីរុងរឿងព្រះនាមរបស់ព្រះអង្គឡើងពេលនោះមានឮព្រះសូរសៀងពីលើមេឃមកថាយើងបានសម្ដែងសិរីរុងរឿងរបស់យើងហើយយើងក៏នឹងសម្ដែងសិរីរុងរឿងជាថ្មីទៀតបណ្ដាជននៅទីនោះបានឮព្រះសូរសៀងក៏ពោលថាសន្ធឹកផ្គរលាន់អ្នកខ្លះទៀតពោលថាមានទេវទូតនិយាយមកលោកព្រះយេស៊ូវមានព្រះបន្ទូលថាសំឡេងនេះបន្លឺឡើងសម្រាប់អ្នករាល់គ្នាមិនមែនសម្រាប់ខ្ញុំទេឥឡូវនេះដល់ពេលកាត់ទោសមនុស្សលោកហើយហើយចៅវាយរបស់មនុស្សលោកនឹងត្រូវបណ្ដេញចេញទៅក្រៅរីឯខ្ញុំវិញកាលណាគេលើកខ្ញុំឡើងពីដីខ្ញុំនឹងទាញមនុស្សទាំងអស់មកឯខ្ញុំព្រះអង្គមានព្រះបន្ទូលដូច្នេះដើម្បីប្រាប់គេអំពីរបៀបដែលព្រះអង្គត្រូវសោយតិវង្គត